ជំពូក14នៅគ្រានោះហេរ៉ូតជាស្ដេចអនុរាជទ្រង់បានឮល្បីពីព្រះយេស៊ូវទ្រង់ក៏មានបន្ទូលទៅពួកមហាថ្លឹកថានោះគឺជាយ៉ូហានបាទីសគាត់បានរស់ពីស្លាប់ឡើងវិញហើយបានជាមានការឫទ្ធិបារមីកើតមកដោយសារគាត់ដូច្នេះត្បិតហេរ៉ូតបានចាប់ចងយ៉ូហានដាក់ក្នុងគុកដោយព្រោះហេរ៉ូឌៀសជាភរិយាភីលីបអនុជទ្រង់ពីព្រោះយ៉ូហានបានទូលទាស់នឹងស្ដេចថាទ្រង់គ្មានច្បាប់នឹងយកនាងនោះទេទ្រង់ចង់សម្លាប់គាត់ណាស់តែខ្លាចវងមនុស្សព្រោះគេរាប់គាត់ទុកជាហោរាមានសម័យមួយជាថ្ងៃធួបុណ្យចម្រើនព្រះជន្មហេរ៉ូតនោះបុត្រីហេរ៉ូឌៀសនាងរំនៅមុខពួកភ្ញៀវជាទីគាប់ព្រះទ័យដល់ហេរ៉ូតណាស់បានជាទ្រង់ស្បត់សន្យានឹងប្រទានគ្រប់របស់អ្វីដែលនាងនឹងសូមតែមេដានាងបានបញ្ជាក់ឲ្យទូលថាសូមប្រទានក្បាលយ៉ូហានបាបទីសដាក់លើថាសមកឲ្យខ្ញុំម្ចាស់នៅទីនេះនោះស្ដេចទ្រង់ក៏ព្រួយព្រះទ័យតែដោយព្រោះសម្បត្តិហើយនឹងពួកភ្ញៀវបានជាទ្រង់បង្គាប់ឲ្យគេយកក្បាលគាត់មកឲ្យនាងទ្រង់ក៏ចាត់គេឲ្យទៅកាត់ក្បាលយ៉ូហាននៅក្នុងគុកគេយកក្បាលគាត់ដាក់លើថាសមកឲ្យនាងរួចនាងយកទៅថ្វាយដល់ព្រះមាតានោះពួកសិស្សយ៉ូហានក៏មកយកសពទៅកប់រួចទៅទូលព្រះយេស៊ូវកាលព្រះយេស៊ូវបានលឺហើយនោះទ្រង់យាងចុះទូកចេញពីទីនោះទៅឯទីរហោឋានដោយឡែករីឯពួកបណ្ដាជនក៏បានដឹងហើយគេចេញពីក្រុងទាំងអស់ដើរតាមទ្រង់ទៅលុះទ្រង់យាងឡើងពីទូកវិញស្រាប់តែឃើញមានមនុស្សមីដេដាស់ទ្រង់ក៏មានព្រះហឫទ័យក្តួលអាណិតដល់គេហើយទ្រង់ប្រោសមនុស្សជំងឺទាំងប៉ុន្មានក្នុងពួកគេឲ្យបានជាដល់ពេលល្ងាចពួកសិស្សមកឯទ្រង់ទូលថាទីនេះស្ងាត់ណាស់ម៉ោងក៏ជ្រុលហើយសូមឲ្យវងមនុស្សត្រឡប់ទៅវិញទៅដើម្បីឲ្យបានទិញស្បៀងអាហារនៅក្នុងភូមិជុំវិញតែព្រះយេស៊ូវទ្រង់ឆ្លើយថាមិនចាំបាច់ឲ្យគេទៅទេចូលអ្នករាល់គ្នាឲ្យគេបរិភោគទៅពួកសិស្សក៏ទូលទ្រង់ថានៅទីនេះយើងខ្ញុំគ្មានអ្វីទេមានតែនំប៉័ង5ដុំហើយនឹងត្រី2ប៉ុណ្ណោះលុះទ្រង់មានបន្ទូលថាចូលយកមកឲ្យខ្ញុំឯនេះរួចកាលទ្រង់បានបង្គាប់ឲ្យវងមនុស្សអង្គុយនៅលើស្មៅហើយលុះទ្រង់យកនំប៉័ង5ដុំនិងត្រី2នោះងើបតូតទៅលើមេឃទាំងប្រទានពររួចកាច់ប្រទានដល់ពួកសិស្សហើយពួកសិស្សក៏ចែកដល់វងមនុស្សគេបានបរិភោគឆ្អែតគ្រប់គ្នារួចប្រមូលចំណិតដែលនៅសល់ដាក់ពេញបាន12កន្ត្រករីឯពួកមនុស្សដែលបានបរិភោគនោះមានចំនួន 5,000 នាក់ឥតរាប់ពួកស្រីស្រីនិងកូនក្មេងទេស្រាប់តែទ្រង់បង្ខំពួកសិស្សឲ្យចុះទូកឆ្លងទៅឯត្រើយម្ខាងមុនទ្រង់ទាល់តែទ្រង់បានឲ្យវងមនុស្សវិលទៅវិញអស់លុះបានឲ្យគេទៅផុតអស់ហើយនោះទ្រង់យាងឡើងលើភ្នំដោយឡែកដើម្បីនឹងអធិដ្ឋានលុះពេលប្រលប់ហើយទ្រង់ក៏នៅទីនោះតែមួយអង្គទ្រង់ឯទូកនៅកណ្ដាលសមុទ្រត្រូវរលកបោកជាខ្លាំងដោយព្រោះច្រាស់ខ្យល់ដល់យាង4យប់នោះទ្រង់យាងកាត់លើទឹកសមុទ្រទៅឯពួកសិស្សកាលគេឃើញទ្រង់យាងលើទឹកដូច្នោះនោះក៏ភ័យវល់ហើយនិយាយថាខ្មោចលងហើយរួចគេស្រែកឡើងដោយសេចក្តីតក់ស្លុតតែព្រះយេស៊ូវទ្រង់មានបន្ទូលដល់គេភ្លាមថាចូលសង្ឃឹមឡើងគឺខ្ញុំទេតើកុំឲ្យភ័យឡើយពេត្រុសទូលតបថាព្រះអម្ចាស់អើយបើជាទ្រង់មែននោះសូមឲ្យទូលបង្គំដើរលើទឹកទៅឯទ្រង់ផងទ្រង់មានបន្ទូលថាចូលមកចុះពេត្រុសក៏ចុះចេញពីទូកដើរលើទឹកដើម្បីទៅឯព្រះយេស៊ូវតែកាលគាត់ឃើញខ្យល់បក់ជាខ្លាំងនោះគាត់មានចិត្តភ័យហើយដោយព្រោះចាប់តាំងលេចទៅ
បានជាគាត់ស្រែកឡើងថាព្រះអង្គម្ចាស់អើយសូមជួយសងគ្រោះទូលបង្គំផងស្រាប់តែព្រះយេស៊ូវទ្រង់លូកព្រះខ័ទៅចាប់គាត់ភ្លាមដោយបន្ទូលថាអោមនុស្សមានជំនឿតិចអើយហេតុអ្វីបានជាអ្នកសង្ស័យរួចកាលទ្រង់នឹងគាត់បានឡើងទៅក្នុងទូកហើយនោះខ្យល់ក៏ស្ងប់ឈឹងហើយពួកអ្នកដែលនៅក្នុងទូកក៏មកថ្វាយបង្គំទ្រង់ទូលថាទ្រង់ប្រកាសជាព្រះរាជបុត្រានៃព្រះមែនលូកបានឆ្លងទៅដល់ត្រើយម្ខាងហើយនោះក៏ចូលទៅក្នុងស្រុកកេណេសារ៉េតពួកមនុស្សនៅទីនោះបានចំណាំស្គាល់ទ្រង់ហើយគេចាត់ឲ្យទៅគ្រប់ក្នុងស្រុកជុំវិញនាំយកមនុស្សទាំងប៉ុន្មានដែលមានជំងឺមកឯទ្រង់ក៏អង្វរឲ្យទ្រង់អនុញ្ញាតឲ្យអ្នកទាំងនោះបានគ្រាន់តែពាល់ជាព្រះពស់ទ្រង់ប៉ុណ្ណោះឯអស់អ្នកដែលបានពាល់នោះក៏បានជាទាំងអស់គ្នា